ល់ទឹកដីស្រុកកំណើតគូគូតាមផ្លូវហើយចូលទៅភូមិបងមកទេអត់ទេអូមិនចំណូទេបងនិយាយស្មោះហ្មងថាតែកោអោមកអូណាមកមកតោមណោះនេះមករៀបទុកប៉ុណ្្នឹងដែរបងបងភូមិទីឋានធ្លាប់រស់នៅស្ងាត់ជ្រងំI'm gonna say...
្វាយកាន់តែតូចតូចធ្លាក់ប្រដៅស្វាយដល់កាប់បាត់វៀងដល់មុននឹងដែរតាដងដងនេះអត់លុបទេលុបអត់លុបទេថៃតាកាត់អត់ចាតាតាដែរស្ដាយក៏បាក់ខិតចង់ដាក់3ដាក់ទៅសាអត់ដាក់នេះស្នោបំក្តៅ